ជាអ្នកចាលេងមុនគេចាសុំជួយក្រុមគឺនេះខ្ញុំសូមជម្រាបមុនពេលដែលយើងត្រូវនិយាយគឺស្រាបៀកកម្ពុជាមុនគេបន្ទាប់មកគឺមីយើងបន្ទាប់មកគឺសិភៅឆៃហាចាអាម្នាក់ម្ដងណាចាឲ្យលឿនចាអរគុណឥឡូវត្រៀមហើយណាយើងញ៉ាំទាំងអស់យកហ្មងអត់ទេដាក់ម្ដងម្នាក់ម្ដងមួយម្ដងមួយសិនចាដាក់ចូលម្ដងម្ដុំអរគុណតាមសម្រួលចាប់ដើមដឹងទេពេកហ៎តើចាប់ដើមដឹងអត់ទៅពីទេចាត្រៀម1 2 3ស្រាបៀស្រាបៀកម្ពុជាចាបាទអមរិតមីយើងមីយើងស្រាបៀកម្ពុជាអូស្រាបៀកម្ពុជាស្រាបៀកម្ពុជាចាស្រាបៀកម្ពុជាស្រាបៀកម្ពុជាមីយើងមីយើងចាមីយើងកុំសើចចាមីយើងសិភៅឆៃហាក់ម្ដងសិភៅឆៃហាក់ចា nôm នឹងច្បាច់ទុយទៅនៅទៅប៉ុណ្្នឹងណាសិភៅឆៃហាក់សិភៅឆៃហាក់ពីរដងម្ដងចាប់ដើមពីស្រាបៀកម្ពុជាអត់ទេពីរដងអត់ឲ្យកាច់ទេចាស្រាបៀកម្ពុជាចុយយកចូលណាចេះស្រាបៀកម្ពុជាចាបាទកុំលឿនពេកចាស្រាបៀកម្ពុជាបាទអណ្ដាស្រាបៀកម្ពុជាមីយើងម្ដងកុំតពីពីមួយពីដុំទៀតចាចាប់ពីពេលនេះទៅគឺម្ដងពីពីដុំពុទ្ធោអីគេវិញអូនមីយើងមីយើងយកហាងគាត់ពុទ្ធោមីយើងអូយកុំទីពីគេដាក់តែមួយចៀងឯមីយើងចាក្រុមទី1សិភៅឆៃហាញុកណាស់ទេប្រយ័ត្ននិយាយអត់ចាញ់បើនិយាយអត់ចាញ់ក៏អត់ឲ្យបន្ទុកដែរអឺហឺសិភៅឆៃហាចាហ៎ដល់តហើយដេកអូនដេកសោះអានអត់បានទេសិភៅឆៃហាបាទបាយយោយោយោមីច្បាច់ទៅយោយោលះគឺចាញ់មកចាញ់គេណាមារ៉ាបូណាសៀវភៅឆៃហាក់ចាអរគុណលោកមារ៉ាបូណាសៀវភៅឆៃហាក់យកក្រុមទី2ម្ដុំមកចាដាក់ទៀតសៀវភៅឆៃហាក់និយាយឲ្យច្បាស់សៀវភៅឆៃហាក់ចាអរគុណក្រុមទី2ជាផងឆៃហកក្រុមអូខេតក្រុមទី3អានអានដាយល់ដែរលោកបងប្អូនណាបើតើអត់រួចទេប្រាប់ក្រុមទី3ចាញ់ហើយទៅខាងក្រោយទៅខាងក្រោយអត់មានខ្ជិះឲ្យយកឲ្យខ្ញុំចាក់ឲ្យនេះចាអរគុណលោកមារ៉ាបូណាជាបន្តទៀតគឺស្រាបៀកម្ពុជាអរគុណច្រើនអញ្ចឹងកងទី1គឺមិនអាចទៅមុខតទៀតទេដោយសារតែនំពេញមាត់អស់ហើយសូមអរសាទរជូនដល់ក្រុមទី2ចាអរគុណច្រើនចាសសូមជម្រាបផងដែរថាក្រុមទី2គឺជាអ្នកទទួលបានជ័យជំនះបាន2ពិន្ទុបន្ទាប់មកក្រុមទី1គឺទទួលបាន1ពិន្ទុក្រុមទី3គឺមិនទទួលបានពិន្ទុទេក្រុមទី3ពិន្ទុតិចពីដើមផងហើយអត់ទៀតឥឡូវដល់វេនបៃខារីម្ដងចាំមើលវគ្គនេះបៃខារីណាដែលអាចដាក់បាននំច្រើនជាងសូមជើញបៃខារីទាំង3បៃខារីទាំង3ក្រុមបាទឥឡូវវគ្គនេះយើងតម្រូវឲ្យក្រុមទី3ចាប់ដើមមុនវិញបាទត្រៀមចាប់ដើមវិស្រាប៊ីកម្ពុជាចា1 2 3 1ស្រាបៀកម្ពុជាបាទដំបូងយើងច្បាស់ហើយស្រាបៀកម្ពុជាឯងដល់ទី3ទី4ស្រាបៀកម្ពុជាកុំជើញកុំមិនអូយនេះដកថ្មីហ៎អត់មានលួចលេបទេណាចូលលងលបៀសិនមកស្រាបៀកម្ពុជាហ៎
Thở đi, thở đi, thở đi. Ta mua cho ngó. Chà bông. Chị bác cho nơi tập bánh nâng này nông nâng á. Chị bác ghê nha mẹ ơi. Mà cái thông bác. Chị bác chạy. Mới được biết tiết kiếm dậy trời nát. À tập bia. Tạ. Tập cái mấy tập bia hả? Tạ. Lướt. Sao biết không? Sao biết cam chìa. À, tạ. Tập bốn đi chứ bác. Tôi dậy chứ nữa. Mi dường. Mi dường. Đi ra đó mình mua chưa ra. Mi dường. Mi dường. Mi dường. Nhông nó tươi lọt đó, đã chạy khmach chưa nè. Tươi lọt nó khmach rồi. Mui. Chà. Mà hãy tới mọt thùng này sao? Mì dưỡng. Mì dưỡng. Chà, mùi tiết. Chà, thả nơi chứ bác tê, mùi mùi nè cô. Không, đi bay bà to tiết. Mùi. Sư phơi chai hạ mà đón. Phơi chai hạ. Sư phơi chai hạ. Sẽ phơi chai hả? Chà. Con tao mua thằng tui không? Sẽ phơi chai hả? Sẽ phơi chai hả? À. Pi đông mà đón. Sao về Campuchia? Lăng bọc thế mẹ ơi. Sao về Campuchia? Sao về Campuchia? Bây giờ mày ta chạm một cái. Mày chạm một cái sao này. Sao cái giặt cái uất vinh. Liên ra giặt liên lên. Một tàu. Ta mua. Ta mà lại nhẹ cái. Liên lạc. Bây giờ mẹ bụi bụi á. Ở đây, ở đây. Tỏ, vậy mới. Sa bia Campuchia. Sa bia Campuchia. Bông tổ mà đồ. Bị đâu mà bông? Tí á. Chà. À nắng, ngọt mấy cái nào con nắng. Nắng ấy thì bánh nắng. Sao biết Campuchia? Sao biết Campuchia? Crom tị bấy. Chút, cho mày thơ một bao nghe. Cút ăn cút. Nên dậy thì. Dậy dậy phụ hả đặt một cái nhà liếc ra là. Mà nó cút ạ. Sao đi con phải chi vậy? Ba mới chăm chơi. Sao đi con chi? Bóng tàu to tiền.
ហាមទុំពីហាមលេបហ៎ពីដុំដល់កោចបាច់ដល់ហ៎អបអមៀងជាឆ្នាំពេលបែតាំងតោពេលមុខញ៉ឹងស្អាតតាស្រាប់ពីកម្ពុជាអូយព្រោះហើយអស់ស្អាតពីកម្ពុជា1 2 3ស្អាតពីកម្ពុជាលឿនកាមតាំងអត់ច្បាស់ស្រង់ទៀតកម្ពុជាមានអត់ច្បាស់ទេនិយាយមកមិននិយាយអោហោ1ដល់3 1 2 3ចាបងតោះចែកទៅខាងក្រោយទៅខាងក្រោយចាអរគុណលើនៅសល់តែ2រូបទេគឺនៅសល់ក្រុមទី2និងក្រុមទី3ឥឡូវនេះសូមចាប់ដាក់ពីក្រុមទី2មុនគេម្ដងពីរដងទៀតចូលដល់មីយើងអរគុណច្រើនចាអញ្ចឹងអ្នកដែលទទួលបានជ័យជំនះខាងបៃកានារីគឺទទួលបានក្រុមទី3ចាបាទអរគុណអញ្ចឹងយើងខ្ញុំសូមធ្វើការសរុបពិន្ទុជូនសម្រាប់វគ្គនេះក្រុមទី1រកបាន7ពិន្ទុក្រុមទី2រកបាន7ពិន្ទុក្រុមទី3រកបាន5ពិន្ទុបាទគណៈនេះយើងខ្ញុំដល់នេះសូមពេលសម្រាប់